Radio Free Asia. Go to hell, Hun Sen. Go to hell, Hun Sen. Go to hell, Hun Sen. ពលរដ្ឋខ្មែរអាមេរិកប្រមាណ 71,000 នាក់នាំគ្នាមកធ្វើបាតកម្មនៅក្បែររមណីយដ្ឋាន Sunnyland ទីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកចូលរួមសន្និសីទកំពូលអាស៊ានអាមេរិកតាមការអញ្ជើញរបស់លោកប្រធានាធិបតីអាមេរិកលោកបារ៉ាក់អូបាម៉ាបាតកោទាំងនេះភាគច្រើនមកពីរដ្ឋកាលីហ្វ័រញ៉ានេះតែម្ដងក៏ប៉ុន្តែអ្នកខ្លះក៏មកពីរដ្ឋឆ្ងាយដែរដូចជារដ្ឋតិចសាស់រដ្ឋវ៉ាស៊ីនតោនអូរីហ្គិននិងរដ្ឋធានី Washington ជាដើមអ្នកខ្លះទៀតក៏មកតាំងពីទីឆ្ងាយដូចជាប្រទេសកាណាដានិងអ្នកខ្លះមកពីប្រទេសអូស្ត្រាលីពួកគាត់ទាំងអស់គ្នាមកទីនេះមានគោលបំណងពីរជាសំខាន់ទី1គឺទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ឈប់ការរំលោភសិទ្ធិមនុស្សនៅកម្ពុជានិងទី2គឺដើម្បីស្នើឲ្យលោកប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ាជំរុញឲ្យលោកហ៊ុនសែនអនុវត្តលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានាំគ្នាជិះកប៉ាល់ហោះមកហ្មងបងដោយសារឆន្ទៈពិតប្រាកដឆន្ទៈស្រឡាញ់ទឹកដីខ្មែរស្រឡាញ់ប្រជារាស្ត្រនិងអាណត្តិប្រជារាស្ត្រហើយដែលសំខាន់នោះគឺមានការមិនពេញចិត្តចំពោះរដ្ឋាភិបាលសប្តាហ៍ថ្ងៃនឹងដែលធ្វើបាបប្រជារាស្ត្រហើយនឹងអំពើពុករលួយផ្ដាច់ការកុម្មុយនីសផ្ដាច់ការធ្វើបាបប្រជារាស្ត្រគ្មានជោគជ័យលោកហ៊ុនសែនល្មមឈប់ហើយប៉ុណ្ណឹងបានហើយបើធ្វើមិនកើតទេធ្វើនៅតែធ្វើចឹងធ្វើមិនកើតចោះចាញ់ទៅទុកឲ្យគេជំនាន់ក្រៅតែគេធ្វើខ្ញុំជឿថាគេនឹងធ្វើបាត់គ្រាន់បើជាងលោកជាពិសេសទឹកចិត្តនិងស្មារតីដែលគេស្រឡាញ់ជាតិពិតប្រាកដនោះគេមិនឲ្យប្រទេសកម្ពុជាដោនដោយលោកធ្វើសប្តាហ៍ថ្ងៃទេសូមឲ្យហ៊ុនសែនមានការបោះឆ្នោតដែលបានត្រឹមត្រូវកុំឲ្យមានការជិះជាន់ប្រជាពលរដ្ឋខ្មែរអានតឡាកៅឲ្យមានគឺថាអាយក្រេតអានទឹកដីខ្មែរគឺ belong to បាទជួនជាតិខ្មែរកម្ពុជាមានការកាប់ព្រៃឈើបានផ្លេកបំផ្លាញស្រុកខ្មែរបាតកម្មថ្ងៃនេះរៀបចំឡើងដោយអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកាំងដែលមានលោកទូចវិបុលជាប្រធានលោកវិបុលមានប្រសាសន៍ថាកត្តាសំខាន់បំផុតដែលជំរុញឲ្យលោកដឹកនាំពលរដ្ឋខ្មែរអាមេរិកាំងមកធ្វើបាតកម្មនាពេលនេះបើទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងក្រុមយុវជនអ្នកគាំទ្រលោកនិងគណៈបកប្រជាជនកម្ពុជាគំរាមថានឹងធ្វើបាតកម្មសងសឹកវិញក៏ដោយគឺដោយសារលោកចង់ឲ្យពិភពលោកឃើញថាលោកហ៊ុនសែនគឺជាមេដឹកនាំផ្ដាច់ការឲ្យដឹងថានេះពលរដ្ឋខ្មែរអាមេរិកាំងគេមានការឈឺចាប់ណាស់ដែលឃើញលោកហ៊ុនសែនប្រើប្រាស់កងកម្លាំងរបស់ខ្លួនវាយដំទៅលើប្រសងវាយដំទៅលើស្ត្រីវាយដំទៅលើកូនក្មេងវាយដំទៅលើតំណាងរាស្ត្រនានាដូច្នេះលោកហ៊ុនសែនត្រូវតែគោរពសិទ្ធិមនុស្សគោរពគោលការណ៍លទ្ធិប្រជាធិបតេយ្យលើសនេះទៅទៀតគណៈកម្មការរបស់យើងជាពិសេសអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកាំងនឹងបន្តធ្វើកិច្ចសហប្រតិបត្តិការជាមួយនឹងតំណាងរាស្ត្ររបស់សហរដ្ឋអាមេរិកព្រឹទ្ធសភារបស់សហរដ្ឋអាមេរិកក៏ដូចជាក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកដើម្បីធានាថាសំឡេងបងប្អូនដែលមកនៅថ្ងៃនេះនឹងត្រូវលើបាទបាទថ្ងៃនេះមិនមែនមានតែពលរដ្ឋខ្មែរអាមេរិកាំងមកធ្វើបាតកម្មទេនៅមានជនជាតិដទៃទៀតនៃប្រទេសសមាគមអាស៊ានដូចជាជនជាតិឡាវជនជាតិវៀតណាមជាដើមគេមកបញ្ចេញមតិដើម្បីរិះគន់ដល់រដ្ឋាភិបាលរបស់គេដើម្បីឲ្យគោរពសិទ្ធិមនុស្សហើយនិងគោរពលទ្ធិប្រជាធិបតេយ្យFreedom for Vietnam. มีภาษาตะบองเข้ากับรู้พันเข้ามาช่วยกันក្រៅពីនេះក៏នៅមានជនជាតិចម្រុះសាសន៍ដទៃទៀតដែលមកធ្វើបាតកម្មដើម្បីប្រឆាំងនឹងសហរដ្ឋអាមេរិកតែម្ដងគឺប្រឆាំងនឹងលោកប្រធានាធិបតីអូបាម៉ាជាពិសេសប្រឆាំងនឹងគម្រោងការដៃគូពាណិជ្ជកម្ម Trans-Pacific ដែលជាគេហៅកាត់ថា TPP នោះឯងបាទបាតកម្មប្រព្រឹត្តទៅដោយមិនមានអំពើហិង្សាណាមួយទេហើយក្រុមបាតកោសម្រាប់ចិត្តថានឹងធ្វើបាតកម្មពេញមួយថ្ងៃតែម្ដងនិយាយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញ្វេត្បិតតែលោកបានប្រកាសពីយុបមិញថាលោកអាចនឹងចុះមកជួបក្រុមបាតកោប្រសិនបើក្បួនរថយន្តរបស់លោកបើកាត់ទីនេះក៏ដោយក៏មកទល់នៅពេលនេះហើយយើងមិនឃើញមានក្រុមបាតកោយើងមិនឃើញមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកជួបនឹងបាតកោនៅឡើយទេហើយក្រុមបាតកោសម្រាប់ចិត្តថា
นึกเป็นได้จงบรรจบในการทวีปตะการนี้หนึ่งทวีหยัดมุ้ยดำใบดักจูนตะลูกประธานในทบไดโอบามาบาดชมจุนจัดบทเรียกาปิติกรงเรนเชลมาราชในรัฐ